វិនិយោគិនអន្តរជាតិយល់ឃើញថាកម្ពុជាជាទីតាំងវិនិយោគដ៏មានសក្តានុពលលោក Clement យ៉ាងប្រធានក្រុមហ៊ុនរោងចក្រ MEDTECS Cambodia ដែលមានមូលដ្ឋានស្ថិតនៅក្នុងខេត្តកំពង់ចាមនិងជាអ្នកវិនិយោគតំបន់សេដ្ឋកិច្ចពិសេសមានឋានក្រុងបាវិតខេត្តស្វាយរៀង បានបង្ហាញនៅការពេញចិត្តចំពោះការវិនិយោគវិស័យរោងចក្រនិងតំបន់សេដ្ឋកិច្ចពិសេសនៅកម្ពុជាទោះបីមានឧបសគ្គនៅបន្តក៏ដោយលោកក្លេមិនយ៉ាងនៅក្នុងជំនួបពិភាក្សាការងារជាមួយលោកចំប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍កាលពីម្សិលមិញនេះឲ្យដឹងថា កម្ពុជាជាទីតាំងវិនិយោគដ៏មានសក្តានុពលដែលបច្ចុប្បន្នកំពុងមានបំណងពង្រីកដើមទុនក្នុងរោងចក្រនិងតំបន់សេដ្ឋកិច្ចរបស់លោកពីព្រោះព្រំដែនកម្ពុជាវៀតណាមជាច្រករបៀងសេដ្ឋកិច្ចដ៏សំខាន់ប៉ុន្តែការងារនេះមានការពាក់ព័ន្ធនឹងច្បាប់វិនិយោគរបស់កម្ពុជាលោកក៏បានបង្ហាញនូវជំហរចូលរួមការពារបរិស្ថានក្នុងវិស័យវិនិយោគរបស់លោកគឺការអនុវត្តគោលការណ៍ធម្មពលបៃតង Green Energy ក៏ដូចជាឧស្សាហកម្មបៃតងGreen Industry ដោយលោកយកចិត្តទុកដាក់ក្នុងការធ្វើអាងប្រតិកម្មសម្រាប់ទឹកកខ្វក់ចេញពីរោងចក្រស្របតាមស្តង់ដានិងធ្វើឲ្យទីកន្លែងដែលត្រូវបង្ហូរចូលមានភាពស្រស់ថ្លាហើយអភិវឌ្ឍជាតំបន់ទេសចរធម្មជាតិជាប់ព្រំដែនតែម្ដងការងារនេះលោកក៏ស្នើឲ្យមានការសហការជាមួយស្ថាប័នពាក់ព័ន្ធផងដែរ លោកទេសរដ្ឋមន្ត្រីចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានសារតជំពោះគម្រោងពង្រីកទុនវិនិយោគក្នុងរោងចក្រនិងតំបន់សេដ្ឋកិច្ចរបស់លោកយ៉ាងដោយស្នើឲ្យពិភាក្សាការងារនេះបន្ថែមជាមួយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងគាំទ្រចំពោះការយកចិត្តទុកដាក់ទៅលើកិច្ចការពារបរិស្ថានដោយអនុវត្តនូវគោលការណ៍ធម្មពលបៃតងនិងឧស្សាហកម្មបៃតង ដែលការងារនេះស្របនឹងគោលការណ៍របស់ក្រសួងដែលប្រកាន់យកការអភិវឌ្ឍបែបឧស្សាហកម្មបៃតងនិងបច្ចេកវិទ្យាបៃតងលោកទេសរដ្ឋមន្ត្រីបានចាត់ទុកលោកក្លេមិនយ៉ាងគឺជាអ្នកវិនិយោគទុនមានភាពជោគជ័យមួយនៅកម្ពុជាមានរយៈពេល 21 ឆ្នាំមកហើយដោយបានរួមចំណែកផងដែរក្នុងបំណែកសេដ្ឋកិច្ចទីផ្សារការងារនិងការទទួលខុសត្រូវសង្គមនៅកម្ពុជា លោកទេសរដ្ឋមន្ត្រីបន្ថែមថានៅពេលពិភពលោកក៏ដូចជាកម្ពុជាកំពុងរងគ្រោះនឹងផលប៉ះពាល់ពីជំងឺ COVID-19 ក្រុមហ៊ុនរោងចក្រ MEDTECS របស់លោកចាងដែលមានមូលដ្ឋាននៅខេត្តកំពង់ចាមបានបង្កើនការផលិតរបស់ខ្លួនដោយផ្ដោតជាសំខាន់ទៅលើសម្ភារៈបរិការការពារខ្លួនហើយក៏បានឧបត្ថម្ភជាម៉ាស់និងសម្លៀកបំពាក់ពេទ្យសម្រាប់ការពារឆ្លង COVID-19ដល់តម្រូវការរបស់កម្ពុជារួមទាំងប្រទេសមួយចំនួនផងដែររដ្ឋមន្ត្រីក៏បានស្នើឲ្យក្រុមហ៊ុនរោងចក្ររបស់លោកយ៉ាងបង្កើនការផលិតសម្ភារៈបរិការការពារ COVID-19 ឲ្យបានកាន់តែច្រើនសម្រាប់គ្រប់គ្រងឲ្យគ្រប់គ្រាន់តម្រូវការទីផ្សារពីព្រោះមេរោគនៅគម្រាមកំហែងពិភពលោកនៅឡើយ